នារោសៀតខេត្តទី21ខេត្តតុលាឆ្នាំ2៩បានចោះត្រួតពិនិត្យទីតាំងបាក់ច្រាំងទន្លេមេគង្គស្ថិតនៅត្រង់កំពង់ផាយកណូតមុខសន្តាគមមេគង្គដើម្បីរីរោគវិធានការទប់ស្កាត់និងដោះស្រាយអបាខេត្តកំពង់ចាមបានជំរុញអាជ្ញាធរក្រុងមន្ទីរពេទ្យពន់ណែនាំប្រជាពលរដ្ឋឲ្យមានការប្រុងប្រយ័ត្នខ្ពស់ពេលធ្វើដំណើរឆ្លងកាត់ក្រែងជួបនៅករណីគ្រោះថ្នាក់ជាយថាហេតុណាមួយផ្សេងៗ ហើយចំពោះក្រុមវិស្វកម្មដែលមានភារកិច្ចក្នុងការស្ថាបនាច្រាំងទន្លេត្រូវរៀបរកវិធានការយ៉ាងណាទប់ស្កាត់កុំឲ្យមានការបាក់ច្រាំងបន្តទៀតដោយត្រូវតែមានវិធានការទប់ស្កាត់ជាមុននិងបានសំណូមពរដល់ក្រសួងធនធានទឹកឲ្យចាត់មន្ត្រីមកសិក្សាជាបន្ទាន់ដើម្បីរៀបរកនៅវិធានការដោះស្រាយការពារកុំឲ្យមានការបាក់ជាបន្តទៀត